អត្ថប្រយោជន៍ទាំង4យ៉ាងនៃសណ្ដែកដីដែលអ្នកនឹកស្មានមិនដល់សណ្ដែកដីគឺជារុក្ខជាតិមួយប្រភេទដែលអ្នកតែងតែយកទៅប្រើប្រាស់ជាអាហារប្រចាំថ្ងៃក្រៅពីរសជាតិឆ្ងាញ់ហើយវាថែមទាំងមានប្រយោជន៍ដ៏អស្ចារ្យសម្រាប់សុខភាពយើងទៀតផងទី1ប្រឆាំងនឹងជំងឺមហារីកនិងជំងឺពុកឆ្អឹងនៅក្នុងសណ្ដែកដីមានសារធាតុ phytosterol ដែលមានមុខងារប្រឆាំងនឹងជំងឺសរសៃឈាមក្នុងបេះដូងហើយជាពិសេសវាប្រឆាំងទៅនឹងជំងឺមហារីកទី2បញ្ចុះទម្ងន់និងជំនួយដល់ដំណើរការឈាមមនុស្សជាច្រើនយល់ច្រឡំថានៅក្នុងសណ្ដែកដីមានជាតិខ្លាញ់ខ្ពស់ទោះជាយ៉ាងណាអ្នកជំនាញជឿថាសណ្ដែកដីគឺជាអាហារូបត្ថម្ភដែលជួយគ្រប់គ្រងទម្ងន់និងទប់ស្កាត់ការធាត់បានយ៉ាងមានប្រសិទ្ធភាពទី3ល្អសម្រាប់បេះដូងនិងបង្កើនការចងចាំតើអ្នកដឹងទេថាអាហារមួយប្រភេទនេះមានទំនាក់ទំនងសំខាន់ជាមួយនឹងបេះដូងដោយសារតែវីតាមីន B3 និងណៃអាសិនអាចនាំមកនូវអត្ថប្រយោជន៍ជាច្រើនដល់ខួរក្បាលទី4ការពារជំងឺគ្រោះក្នុងតម្រងនោមនិងប្រឆាំងភាពចាស់ក្រុមអ្នកស្រាវជ្រាវបានរកឃើញថាអ្នកដែលបានញ៉ាំសណ្ដែកដីយ៉ាងហោចណាស់48ក្រាមក្នុងមួយសប្តាហ៍អាចកាត់បន្ថយជំងឺហានិភ័យនៃគ្រោះក្នុងតម្រងនោម 25% ជាងនេះទៅទៀតជាតិណៃអាសិនដែលមាននៅក្នុងសណ្ដែកដីអាចជួយកាត់បន្ថយនិងគ្រប់គ្រងកម្រិតកូឡេស្តេរ៉ុលនៅក្នុងឈាមបានទៀតផង